ីកើតខែមីសសេឆ្នាំជូតអត្តសកពុទ្ធសករាជ2540ត្រូវនៅថ្ងៃទី13ខែធ្នូគ្រិស្តសករាជ1996នៅក្នុងពេលល្ងាចនេះយើងនឹងបានស្ដាប់នៅកាលវិភាគនៃការសិក្សាទាំង3ថ្នាក់ការសិក្សាវិបស្សនាមាន3ថ្នាក់ទី1ថ្នាក់បឋមវិបស្សនាទី2ថ្នាក់មធ្យមវិបស្សនាទី3ថ្នាក់ឧត្តមវិបស្សនាថ្នាក់បឋមថ្នាក់ដំបូងអ្នកសិក្សាថ្មីតើសិក្សាធម៌អ្វីខ្លះធម៌នឹងហៅបឋមវិបស្សនានឹងចំណេះដំបូងដៃទី2ថ្នាក់មធ្យមគឺថ្នាក់កណ្ដាលមានកម្រិតចេះដឹងច្រើនជាងថ្នាក់បឋមនឹងហៅថ្នាក់មធ្យមវិបស្សនាទី3ថ្នាក់ឧត្តមថ្នាក់ខ្ពស់ឧត្តមខ្ពស់ហើយខ្ពស់ផុតហើយហៅឧត្តមវិបស្សនាអាត្មាបានខ្ញុំកណាបានចែកសភៅកម្មវិធីសិក្សាដែរមានបានទទួលទេទេសភៅនឹងហៅជា3សិលឹកទេណានេះគោលកម្មវិធីសិក្សា3សិលឹកតែដំបូងដៃបំផុតហើយនេះបឋមវិបស្សនានឹងតើត្រូវសិក្សាធម៌អីខ្លះនឹងចាំដំកម្មវិធីសិក្សាដូចខាងក្រោមនេះនឹងស្នាប់បឋមហើយមួយធំប្រៃសណគមសម្រាប់ដោយសទ្ធាពីរធំសិល5 8សិល10របស់អបាសបាសិកានិងកម្មបត80និងសិល10របស់សាមណេរសិល4របស់ភិក្ខុសម្រាប់ដោយចេតនាចេតសិកសង្វរៈអវិតកមៈ3ធំអនាបាណសតិចោល4ត្រកូលនិងកម្មដ្ឋាន10មានពុទ្ធានុស្តិជាដើមដែលមានអនុភាពឲ្យសម្រេចត្រឹមគុណធម៌គឺឧបចារឈាននិងឧបចារឈានដែលជាបព្វភិយនៃអបនាក្នុងកម្មដ្ឋាន26មានបតវ័យកសិនជាដើម4ធំការពន្រឹងឧបេខាចិត្តដោយវគ្គទាំង5 5ធំការកំណត់ដឹងនៅរូបបរមត្តនិងនាមបរមត្តតាមឆៈទ្វាទ្វា6ចំពោះរូបនិងនាមចំពោះខ្លះមានសដ្ឋតកៈរូបជាធំ6ការកំណត់ដឹងនៅបច្ច័យនៃនាមនិងរូបប្រព្រឹត្តទៅតាមកាលទាំង3 7ធំការកំណត់ដឹងនៅត្រៃលក្ខ8ធំការលះបង់នៅវិបស្សនូបកលេស10ដោយត្រៃលក្ខ9ធំការបាននៅអនុបស្សនា7
មានអនិច្ចានុបស្សនាជាដើមនិងមាន9មេត្រានិងកម្មវិធីសិក្សាស្នាបឋមក្នុងដំបូងយើងត្រូវសិក្សាទិសដីធម៌ប៉ុណ្ណឹងណាទិសដីដែលយើងត្រូវសិក្សាមានធម៌ប៉ុណ្ណឹងហើយនឹងការប្រនិបត្តិក៏ប្រនិបត្តិតាមនឹងទៅប៉ុន្តែវគ្គវិក្រតកម្មនឹងយើងរៀនទិសដីរៀនទិសដីហើយជាមតនៃការប្រនិបត្តិដែលមានចំណេះខ្លះពីមុនមកឬក៏បង្កើតនៅចំណេះថ្មីដែលយើងមិនទាន់បានមានសន្ទឹមនឹងរៀនទិសដីគឺការប្រនិបត្តិដូច្នេះយើងបានសិក្សាប្រមាណថ្ងៃមកហើយដែលពោលអំពីកិច្ចការសាសនាមួយចំនួនឥឡូវយើងចូលមកដល់គេហៅថាគូលធរចូលមកដល់ថ្នាក់ថ្ងៃនេះយើងសិក្សាបន្ថែមអំពីត្រៃថ្នាក់គុំត្រៃថ្នាក់គុំមួយធំទី1ចាំស្ដាប់ខ្ញុំមិនអាចស្មារតីអានវត្ថុជាទីពឹងទីរលឹកមាន3យ៉ាងគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1 1លោកអ្នកប្រដៅពួកជនឲ្យប្រតិបត្តិល្អដោយកាយវាចាចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធ2ធម៌វិន័យពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌3ពួកជនដែលបានស្ដាប់ពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហើយបួសប្រនិបត្តិល្អតាមព្រះធម៌វិន័យហៅថាព្រះសង្ឃត្រៃសណគមសម្រេចដោយសទ្ធាសទ្ធាមានន័យថាការជឿឬជំនឿមាន4យ៉ាងគឺ1កម្មនសទ្ធាការជឿគឺបានដល់អំពើល្អនិងអាក្រក់2វិបាកសទ្ធាការជឿផលនៃកម្ម3កម្មសកតាសទ្ធាការជឿថាអំពើដែលខ្លួនធ្វើហើយជាអំពើរបស់ខ្លួនឯងតែម្យ៉ាង4តថាកតៈពោធិសទ្ធាការជឿសេចក្តីត្រាស់ដឹងរបស់ព្រះសត្ថាគតសួរអីឥឡូវសូមចាំពេលរឿងប្រពុតបន្តិចប្រពុតជាមនុស្សប្រពុតមិនមែនជាទេវតាយល់ទេប្រពុតមិនមែនជាទេវតាមិនមែនព្រំមិនមែនអមនុស្សទេនេះដែលលោកពោលថាលោកអ្នកណាលោកអ្នកពាក្យលោកអ្នកមិនមែននាមធម៌ទេណាលោកអ្នកប្រដៅពួកជនឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តតាមធម៌វិន័យហៅថាប្រពុតណាអញ្ចឹងពាក្យលោកអ្នកនឹងជាប្រដៅតាមធម៌វិន័យសាធុជនទាំងឡាយនោះហៅថាប្រពុតនៅប្រពុតក្នុងទីនេះលោកចង់និយាយអំពីបុគ្គលគឺថាបុរសម្នាក់
ដែលបានត្រាស់ដឹងនៅចក្រារិយសច្ចត្រាស់ដឹងសពគ្រប់គ្មានគ្រូណាដល់បរោះនោះគឺព្រះពុទ្ធលោកបានសម្ដែងធម៌អស់45ឆ្នាំព្រះពុទ្ធមិនមែនជាអតិទេពមួយដែលគេគ្រាន់តែមានឈ្មោះហៅថាព្រះពុទ្ធតែមិនដឹងជានៅឯណាមែនទេណាព្រះអង្គកាលពីមិនទាន់បានត្រាស់ជាពុទ្ធបីតារបស់ព្រះអង្គព្រះនាមអីព្រះបាទសរិសុទ្ធោទនៈព្រះមេត្តាសរិមហាមយាព្រះអង្គនៅក្នុងនគរអីកបិលវត្ថុដែនសកៈយើងហៅកបិលពោះដែនសកៈហើយព្រះអង្គកូនស្ដេចសក្យវុឌ្ឍព្រះអង្គមានមហេសីនេះពីដើមមានព្រះនាម7មានបុត្រទេមានវរិជ្ជបុត្ររាហុលព្រះអង្គមានប្រជញ្ញ16ឆ្នាំមានព្រះមហេសីកាលនៅជាពោធិសត្វដល់ប្រជញ្ញ29ចេញឈ្មោះដល់បានត្រាស់ដឹងប្រជញ្ញ35នេះដែលមាននាមថាព្រះពុទ្ធនោះគឺត្រង់ត្រាស់ដឹងហ្នឹងត្រង់ត្រាស់ដឹងហ្នឹងណាដែលមាននាមថាប្រពន្ធគឺត្រង់ថ្ងៃដែលព្រះអង្គត្រាស់ដឹងចាប់ពីព្រះអង្គត្រាស់ដឹងមកគឺព្រះអង្គជាប្រពន្ធមាននាមថាសម្ណកូដំហ្នឹងសម្ណកូដំបានន័យថាលោកត្រាស់ដឹងធម៌ដោយព្រះអង្គឯងហើយបានទៅប្រដៅចិនរតីអស់45ឆ្នាំប្រងព្រះនិព្វាននៅពេលប្រជញ្ញគម្រប់80ឆ្នាំហ្នឹងប្រពន្ធណាយល់ទេយ៉ាតែបាទប្រពន្ធអតិទេពអ្មិចអត់ទេហើយដល់អំពីព្រះអង្គអស់អំពីព្រះអង្គទៅមានតំណាងព្រះបរិមាកនេះគេកសាងព្រះបរិមាកព្រះបរិមាកជារូបស្នងព្រះអង្គតែមិនមែនគ្រាន់តែជាសំណាកទេណាមិនថារូបស្នងព្រះពោធិព្រឹកដើមពោដែលព្រះអង្គត្រាស់ដឹងកលែងស្នងប្រចែកដីសម្រាប់បច្ចោធិប្រភេទនិងប្រធរវិន័យឃើញទេនឹងតំណាងនឹងគេហៅវត្ថុសានតំណាងគឺវត្ថុទាំង5នេះប្រាស់ដល់មានវិភាគត្រង់បានបដិស្ថានទុកដើម្បីជាបញ្ញាខេតដល់សត្វទាំងឡាយអ្នកស្រីការបន់ធ្វើសការៈបូជានមស្ការប្រណិប័តដោយសពថ្ងៃនឹងចឹងចឹងទាំង5នឹងជាសាងរបស់ព្រះពុទ្ធជាតំណាងហើយព្រះអង្គលោកប្រេនពៀនបាត់រូបឆោមហើយតែនៅសល់នាមធម៌យល់ទេចឹងនេះនៅសល់នាមធម៌នៅសល់ធម៌វិន័យសម្ដីដែលព្រះអង្គពោលចេញទៅនៅទាំងអស់នៅទាំងអស់ប្រសូត21000បឋមខណ្ឌណាប្រះវិន័យ21000បឋមខណ្ឌប្រះអភិធម្ម42000បឋមខណ្ឌរួមទៅ84000បឋមខណ្ឌនេះធម្មវិន័យនឹងជាតំណាងប្រពុតជាតំណាងប្រពុត
អញ្ចឹង5ហ្នឹងជាតំណាងយើងនមស្ការឲ្យទៀនឲ្យធូបនិងប្រោះបដិមាករនិងប្រពោធិសត្វនិងប្រជែកដីដែលគេធ្វើប្រដិស្ថានដើម្បីឧទ្ទិសចំពោះសាសនាឬក៏ព្រៃរកធាតនៃព្រះអង្គហើយនិងបឋមខណ្ឌនេះនឹងតំណាងព្រះស្គាល់ប្រពុតនៅស្គាល់នៅហ៎ស្គាល់នៅនឹងស្គាល់នឹងនៃនេះណានៃនេះចង់និយាយថាអញ្ចឹងប្រពុតនឹងមានរូបទាំងរូបធម៌ទាំងនាមធម៌នឹងប្រពុតនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងការត្រាស់ដឹងជានាមធម៌តែរាងកាយគឺជារូបធម៌អញ្ចឹងមានរូបធម៌ផងមាននាមធម៌ផងណាតែបានអញ្ចឹងនេះទាំងរូបទាំងនាមនេះដែលបានត្រាស់ដឹងនៅធម៌ហ្នឹងហៅថាប្រពុតអញ្ចឹងប្រពុតមិនមែនខ្មោចទេមិនបីសាច់មិនយៈទេគឺជាមនុស្សប៉ុន្តែមនុស្សឯកមនុស្សឆ្នើមខុសអំពីមនុស្សធម្មតាត្រាស់ដឹងនៅធម៌បានគេហៅថាប្រពុតព្រះអង្គមាននាមប្រមាណនាមតាមផ្លូវចិត្តដែលជានាមធម៌10តើបានទេអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បន្នោសុគតោលោកវិទូអនុត្តរោបរិសទ្ធិអនុសារភេសទ្ធាទេវនុសនាំពុទ្ធោភគ្គវីនេះចេះហេធម៌នឹងចេះហេចេះហេឯងអត់ចេះទេមានអ្នកអត់ចេះទេអ្នកអត់ចេះមកពីអត់ចាំអត់ឲ្យយិនតែងមកអត់ចេះហើយបណ្ឌិត10ហ្នឹងយើងប្រែមើលអរហង្គព្រះអង្គឆ្ងាយចាកកិលេសឃើញទេនេះស្ទីក្នុងហើយលែងនិយាយពីរូបហើយកិលេសមានក្នុងព្រះអង្គទេរាគៈទោសៈមោហៈមិនមានទេនេះបានយាមថារហង្គព្រោះអស់កិលេសអស់ទាំងប្រយោគទៀតណាកាយប្រយោគវចីប្រយោគកម្មាច់កាយកម្មាច់វាចាប្រកបកាយប្រកបវាចាដែលព្រះអង្គឆ្លោះសន្សំមកតាំងពីបឋមមកជារហូតដល់ថ្ងៃបានត្រាស់ដំណើរអញ្ចេះដំណើរចុះដល់ពេលបានត្រាស់ហ្នឹងគឺអស់ហ្មងអស់ប្រយោគគឺព្រះអង្គមានជាពុទ្ធចរិយាដូចជាប្រពុតអំពីបុរាណមិនមែនដោយសាវៈទេសាវៈអង្គខ្លះជាប់កំណត់ស្វាជឿនហ្នឹងនៅមកញាក់ខ្លះទេណ៎គឺថានៅជាប់ប្រយោគទេប្រពុតអស់ហើយអស់ទាំងកលេសអស់ទាំងប្រយោគសម្មាសម្ពុទ្ធោត្រាស់ដឹងប្របីដោយព្រះអង្គឯងគ្មានសេះសល់ហើយណាព្រះអង្គអត់មានគ្រូទេអត់មានអាចារ្យដឹកនាំព្រះអង្គទេទីដើមមានដែរវិស្វាមិត្តគ្រូផ្លូវលោកឧត្តកៈតបស់អាឡារៈតបស់តែនឹងមិនមែនធម៌ប្រពុតទេណាមិនធម៌ត្រាស់ដឹងណាមែនចតរារិសាច់ណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារិសាច់គឺព្រះអង្គនោះអត់មានគ្រូហើយសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេអ្ហាធ្វើទេយើងគិតតែប៉ុណ្ណេះចុះគិតថាយើងមើលតែប្រះបរិមាកររៀបចំដំណើរហ្នឹងដឹងព្រះអង្គធ្វើសមាធិបាត់ទៅហើយ
ព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្គបល្ល័ង្គពេជ្រវិជារៈបល្ល័ង្គកាំងបល្ល័ង្គនឹងពេជ្រជាវិការៈនៃពេជ្រក្រោមដើមពោធិព្រឹក្សតម្កល់កាយទាំងហើយព្រះអង្គចម្រើននៅប្រះអាណាបាណសិកម្មដ្ឋានបានត្រាស់ដឹងជាប្រពុតបានចាញ់នៅមេរាជរាជសពគ្រប់ទាំងអស់គ្មានសេសសល់នេះអ្នកធ្វើអាណាបាណសិធ្វើថ្មីធ្វើបើកភ្នែកធ្វើថ្មីចាណាសមាធិថ្មីចាអញ្ចឹងប្រពុតជាម្ចាស់លោកថ្មីចាមែនព្រះអង្គបើកទេលោកថ្មិចលោកចម្រើនផងខ្យល់ទាំងអស់ហ្នឹងណានិយាយតាណាដូចនិយាយតាមចម្រើនអញ្ចឹងហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្ដែងរហូតដល់បញ្ចមឈានក៏ញ៉ាំនៅវិជា3ហៅពុកពេលនិវាសានសេវិជាចុតោវបតវិជាអាសវៈខយៈវិជាណាព្រះអង្គបានវិជា3ពុកពេលនិវាសានសេវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងការមុតអតីតជាតិរាប់កាប់ជាតិមុនព្រះអង្គកើតជាអីមានលៀមថាម៉េចមានលបរកស៊ីថាម៉េចមានសតិកម្មមានបជនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជាទរុអីកើតជាស្អីទេវតាអីព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងបាត់ធម្មយានទី2ចុតោបបតវជាព្រះអង្គមានប្រាជ្ញាបានឃើញចុតេប្រេសន្ធិសត្វស្លាប់មិនកើតដោយគុសលអកុសលនៅក្នុងភព3យើងគឺថាក្រៅអំពីខ្លួនព្រះអង្គនៅព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាលអាណាមកពីណាមកកើតនេះឲ្យស្លាប់ទៅទៅកើតឯណាព្រះអង្គទាំងអស់អាសវៈខយវជាដល់ពេលចុងក្រោយយើងខាងចុងលោកបានត្រាស់ដឹងលោកបតរៈធរពោលជាទីអស់ទៅនៃអាសវៈគឺនៃចក្រារិយបច្ចនេះឯងមាននាមថាវិជ្ជាចរណៈសម្បណ្ណោយល់ទេចា៎លោកបរិបូរដោយវិជ្ជានឹងចរណៈការប្រព្រឹត្តណាស់បងមាននាមអញ្ចឹងណាបងមាននាមអញ្ចឹងដោយអំណាចគុណធម៌ឯងឈ្មោះអស់សុគតោដំណើរល្អទៅកាន់ទៅទៀតមិនមានដែលថាព្រះអង្គលោកមុនតាណាពុទ្ធចិត្តសុខសบายចិត្តស្រួលតាពីព្រះអង្គទាំងរិទ្ធិធានទៅវារលកសង្គមមានរឿងរ៉ាវទេទេសនាក៏សុខតោដែររហូតដល់ធ្វើដំណើរទៅកាន់ព្រះនិព្វានស្រួលមកទៅលោកតវិទូត្រាស់ដឹងស្រ័យលោកសង្ខារលោកសត្វលោកអកាសលោកលោកឃើញទាំងអស់អ្នកដែលអកាសលោកមួយគឺថាទេវតានៅតាណាអ្នករស់នៅតាណាព្រែកនៅតាណាសូរចាយនៅតាណាដេរិឆានៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាលក្នុងចក្រវាលក្រៅព្រះអង្គលោកដឹងទាំងអស់លោកជួយទាំងអស់មានសល់ច្បាស់លោកមានធៀបអញ្ចឹងមានទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភគវីព្រះអង្គជាចៅនៅភពនឹងយើងចេះប្រែអស់ហើយណានៃគណត្រូលត្រូលឯបានដឹងបានដឹងបានដឹងទៅឃើញថានាម10កាលឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរសម្មាសម្ពោធិ
ប្រាជ្ញាដែលត្រាស់ដឹងប្រពៃឥតមានគុណជាតិដតីណាឧត្តមប្រសើរជាងអត់មានព្រោះថាព្រះអង្គលើសគេហ្មងព្រះអង្គលើសគេនឹងមានដំដប់នឹងកើតនៅក្នុងសម័យរបស់អង្គបានត្រាស់ដឹងតែនឹងប្រពុតយល់នៅនឹងគាត់នៅអញ្ចឹងប្រពុតមានទាំងនាមធម៌ទាំងរូបធម៌អញ្ចឹងព្រះអង្គមានរូបធម៌ដូចលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជាប្រពុតមិននឹងជាសบายប៉ុណ្ណាទេមែនទេអញ្ចឹងឯងសบายឯងអាត្មាប្រហែលជាសบายមែនទេសบายបានជួបមែនមែនពិតពិតណាទាំងរូបធម៌ឥឡូវនឹងយើងកើតជួបបានត្រឹមតែប្រខោណាបានជួបសាសនាទេសบายប៉ុណ្ណឹងដែរចោះតងមបានជួបប្រពុតផងផងហ្មងយល់តើជាវគ្គកលីទៅវិញក៏មិនដឹងគឺថាការបានកើតជួបប្រពុតនឹងមិនងាយទេជាការត្រណាស់ជាការលំបាកណាស់យើងនៅសល់តែម្អងទៀតទេគឺប្រះព្រះអាមេត្រីធម្មធម្មនេះយេណាបើទៅនៅពីនទាន់ពេលនឹងនេះចាំប្រះព្រះអាមេត្រីក៏បានដែរនៅម្អងទៀតព្រោះមានកាលបានត្រាស់ចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់80,000ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់80,000ឆ្នាំបានស្លាប់ណាដល់នោះប្រសិទ្ធអាមេត្រីបានប្រាស់ហើយអញ្ចឹងសពថ្ងៃនេះកំពុងដល់80ទៅ80ទៅអញ្ចឹងអត់ទាន់បានជួបទេតើមនុស្សអាយុ80,000ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេណានេះនាំគ្នារៀននាំនេះសូននាំនេះប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហើយបើសិនជាជាតិនឹងកើតឡើងហើយអលវលនឹងធរនឹងអាកាំងសិលធឿទានចម្រើនសមាធានអប់រំចិត្តនមស្ការអីទេមុខជាឆ្ងាយចាក់អំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលះហើយមិនអាចជួបប្រកាសអាមិត្រីបានងាយងាយទេដូច្នេះយើងធំទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតែបធរជួបធម៌វិន័យចំណែកប្រខណាប្រខប្រខនគឺពាក្យព្រៀនបដៅហ្នឹងហើយបានទេចឹងណាប្រខលោកចៃជា2ណាព្រះប្រខ1ព្រះថាពាក្យព្រៀនបដៅប្រខ1ព្រះថាត្រត្រង់ស័កនេះធម្មៈមានន័យ2ពធព្រះថាពាក្យព្រៀនបដៅបានន័យថាពធដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសពមានអបធម្មដូចខ្ញុំកណាស្មារតីបានប្រៀនមិនថា89000ធម្មខណ្ឌព្រួយមកមាន3ម៉ាត់ទេសពបាបាសាករណង្គោសលសោបសម្បទាសច្ចតបរិយត្តបណ្ណងអេតាំងពុទ្ធានសាសនា3ម៉ាត់គត់សពបាបាសាករណង្គបានន័យថាថាមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយហ្នឹងវិន័យហើយ21000ធម្មខណ្ឌព្រួយមកមួយម៉ាត់ទី2កុសលសោបសម្បទាកិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ21000ធម្មខណ្ឌប្រសូតសច្ចតបរិយោតបណ្ងកិរិយាញាំងចិត្តឲ្យស្អាតផលផងស្មើនឹងពាក្យព្រៀនបដៅ42000បឋមខណ្ឌអញ្ចឹងសាសនានឹងបឋមនឹងមានច្រើន
តែព្រួយមក3ម៉ាត់អាបានអញ្ចឹងដល់រៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធមប្រើតាពាកព្រៀនបណៅចាស់ប្រធមមួយទៀតប្រែថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសំដៅយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកយកតែកុសលធម៌ទេត្រត្រង់ស័កមិនឲ្យធ្លាក់ចុះទៅក្នុងទីទៀតគឺនរោបែតអសរកាយទេរខាឲ្យចុះមកក៏លោកហៅអកុសលាធម៌មាអកុសលាធម៌មាអព្យាកតាធម៌មាដែរអព្យាកតាក៏ធម៌កុសលាក៏ធម៌អកុសលាក៏ធម៌ខុសគ្នាអកុសលាធម៌ព្រះអង្គសម្ដែងធម៌គឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាបធរនេះមេត្រាហ្នឹងកុសលាធម៌មានធម៌ដែលបុគ្គលក៏បីចម្រើនកាមវចរៈកុសលរូបវចរៈកុសលអរូបវចរៈកុសលលោកកតរៈកុសលនេះបធរតែត្រូវទ្រង់សັດមិនឲ្យធ្លាក់ចុះទៅកាន់ទីទៀតតបតាន់នេះអបតាន់នេះអញ្ចឹងសពថ្ងៃហ្នឹងមានធម៌ក្នុងខ្លួននៅមាននៅអើឥឡូវហ្នឹងត្រៃសណគមទី1ពុទ្ធទី2ពធទី3ព្រះសង្ឃប្រសង់បានន័យថាដល់លោកទៀតហើយលោកអ្នកប្រណិប័តល្អតាមធម៌វិន័យហើយដឹកនាំគេឯងឲ្យត្រាស់ដឹងធម៌ចំផងនេះព្រះអង្គហ្នឹងទេណានេះត្រូវណាប្រសង់ប្រសង់ទៅណានឹងសត្វតែប្រសង់ប្រសង់ទាំងអស់នេះនិយាយតាមធ្វើបន់បាត់បន់ច្រើនណានឹងត្រៃណគមរបស់លោកយាយលោកតាហើយអបស្រន់នេះចឹងហើយខាងប្រសង់វិញមានប្រសង់ទី2ទៅទេហើយខ្លួនឯងប្រសង់លែងទៅទីទៅឯងអស់ហើយណាមានមានមានណែដូចគ្នាណាតែយើងម្នាក់ឯងបកគលឃើញទីពឹងប្រសង់វិញប្រសង់ប្រសង់មានន័យថាម៉េចមានន័យពីរណាយល់ណាក្រុមមានន័យថាអ្នកសម្លាប់អ្នកសម្លាប់មានន័យថាក្រុមមានន័យពីរអ្នកសម្លាប់អ្នកជីកកោះរំលឹងនៅកិលេសរាគៈទោសមហៈលោកអ្នកប្រណិប័តជីកកោះរំលឹងនៅរាគៈទោសមហៈនឹងឯងហៅថាព្រះសង្ឃតបតនណាអញ្ចឹងលោកអ្នកប្រណិប័តនៅសិលសមាធិបញ្ញាសង្រួមកាយវាចាចិត្តនៅក្នុងសិលរបស់ព្រះអង្គញាងឈាននៃការឡើងហើយចម្រើននិព្វានានេះឯងហៅថាព្រះសង្ឃនេះនឹងព្រះសង្ឃវិញ្ញាណដែលប្រតិថាគុណលពូថាតថាគុណមិនមែនហៅប្រោះសង់ព្រោះហេតុតែគ្នាប៉ុណ្ណេះគ្នាប៉ុណ្ណោះបើជាពពស្បង់ចេញចោលអត់ដូច្នេះលោកសំដៅលោកដាស់ទឿនឲ្យប្រោះសង់កាន់ធម៌ប្រោះសង់
ប្រសងប្រែថាក្រុមពួកប្រសងសម្រាប់ធ្វើកម្មនេះសម្រាប់ធ្វើកម្មណាអញ្ចឹងកម្មប្រសងមាន5ពួកចតុ4បញ្ចៈ5ទេសៈ10វិសតិ20អតរេកៈវិសតិ20ឡើងទៅប្រសងមាន5ក្រុមសម្រាប់ធ្វើកម្មនេះប្រសងប្រែថាត្រង់ប្រែត្រង់សម្រាប់ធ្វើកម្មប្រែថាសម្រាប់អ្នកជីកផ្សេងវិញនេះប្រសង4អង្គធ្វើកម្មបានទាំងអស់ក្នុងសាសនាហ្នឹងវាលែងតែណាកថនកម្មមួយធ្វើមិនកើតឧបសម្បទាកម្មអភិនកម្មធ្វើមិនកើតធ្វើអីបានទាំងអស់តាមរបីឧបោសថកម្មធ្វើបានហើយបវរណកម្ម5អង្គមិនធ្វើបានអត់ដល់ប្រសង5អង្គធ្វើកម្មបានទាំងអស់វាលែងតែឧបសម្បទាកម្មហើយអភិនកម្មដល់ប្រសង់មានចំនួន10អង្គធ្វើបានទាំងអស់វាលែងតែអភិនកម្មដល់ប្រសង់20អង្គធ្វើកម្មបានទាំងអស់ដល់លើសពី20បានទាំងអស់ដល់បានអីចឹងនេះដូចយើងមុនលោកឆាន់មុនប្រសង់ប្រមាណអង្គ4អង្គណាឬក៏យើងទៅអតិសអង្គ2សំក្នុងចំណោម4អង្គមុនតមអង្គគត់តំណាងសង្ឃមកវេសង្ឃទានឲ្យលោកយកទៅចែកនេះឆាន់ទេនឹងប្រសងសម្រាប់ធ្វើកម្មនេះយើងធ្វើបន់ធ្វើទានជាមួយព្រះអង្គនោះសង្ឃកម្មហើយតែខ្លួនព្រះអង្គត្រូវមានធម៌3សិលសមាធិបញ្ញាតើបានទេយ៉ាងនេះលោកសូថាម៉េចប្រសងសោបរិបណ្ណោភគវតោសាវកសង្ឃោប្រសង់ជាសាវកនៃព្រះដ៏មានឫទ្ធិលោកព្រះនិបានល្អហើយឲ្យជួបរិបណ្ណោប្រម្បត្តិប្រងហើយញាយៈរិបណ្ណោប្រម្បត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានសាមីជាបរិបណ្ណោបានបត្តិដល់សាមីកម្មគួរដល់សាមីកម្មសើសមាធិបញ្ញាឃើញទេនេះលោកព្រះបត្តិធម៌3ស្គាល់ប្រសង់នៅស្គាល់ប្រពុតនៅស្គាល់ប្រធរនៅស្គាល់ប្រសង់នៅស្គាល់ហ្នឹងណ៎ចេះបាត់ហើយខ្នែប្រឡងជាប់ហើយតែប៉ុណ្ណេះឥឡូវហ្នឹងត្រៃសណគមមានហើយនិយាយអំពីយើងទៅដល់ឃើញទេយើងដល់វិញហ៎យកប្រពុតជាទីពឹងយកប្រធរជាទីពឹងយកប្រសង់ជាទីសុខដល់តនណាមិញយើងយកអំពីស្រីណាគុំឥឡូវយើងទៅពឹងវិញយកឲ្យទៅពឹងយកការបូជាជាទីសុខដល់តនណាណាយកការបូជាជាទីសុខបូជាព្រះសម្ដែងមាន2អមេសបូជានឹងប្រទេសប្រទេសបូជាអ្នកបូជាជាទីពឹងអាមេសបូជាសការៈ